បាទសូមគោរពជំរាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាសុខសប្បាយទេបាទថ្ងៃនេះចូលមកដល់ផ្នែកទី3របស់យើងដែលនិយាយអំពីការអធិដ្ឋានដូចខ្ញុំបានជំរាបលោកអ្នកបងប្អូនពីសប្តាហ៍បន្តបន្តពីមុនមកគឺនៅផ្នែកទី1របស់យើងគឺនិយាយអំពីប្រអងជាប្រវត្តិវៃដាអោប្រវត្តិវៃដានៃយើងខ្ញុំគឺព្រះជាអង្គម្ចាស់ចង់ឲ្យលោកអ្នកបងប្អូននៃខ្ញុំចូលទៅកាន់ប្រអងដូចជាឪពុកឲ្យនឹងកូន គ so so so, ឺព្រះអង្គសពព្រះហរតិទទួលយកលោកអ្នកបងប្អូនហើយនៅខ្ញុំធួចជាកូនរបស់ព្រះអង្គគ្រាន់តែនៅពេលដែលលោកអ្នកបងប្អូនបានជឿដល់ព្រះចិត្តអម្ចាស់អញ្ចឹងចូលទៅរកព្រះអង្គកុំខ្លាចកុំភ័យទៅរកឪពុកឪពុកនៃជំនឿឪពុកដែលជាបៃតាឪពុកដែលបានបង្កើតឋានសួគ៌ឲ្យនឹងផែនដីបង្កើតមនុស្សនឹងអូវិសពសារពើដែលនៅលើផែនដីហើយផ្នែកទី2បាទផ្នែកទី2នៃមេរៀនរបស់យើងគឺថា គ <Cumélan ici> <anye> ឺព្រះអង្គដែលគង់នៅស្ថានសួគ៌ស្ថានសួគ៌ជាស្ថានដែលខ្ពស់បំផុតជាស្ថានដែលខ្ពស់ជាស្ថានដែលបរិសុទ្ធជាកន្លែងដែលព្រះអង្គទ្រង់គង់នៅជាកន្លែងដែលព្រះអង្គទ្រង់ផ្ទាល់គ្រប់គ្រងនៅលើឋានសួគ៌ព្រ ндай លោកអ្នកបងប្អូនព្រះអង្គទ្រង់សព្ឫហរតិយាងមកលើផែនដីនេះដើម្បីជួបជាមួយនឹងលោកអ្នកបងប្អូនហើយនឹងខ្ញុំដើម្បីព្រះសម្ដាប់ នៅពីអ្នកដែលលោកអ្នកបងប្អូនហើយខ្ញុំអបិដ្ឋានទោះបីប្រម្អងនៅឋានខ្ពស់ក៏ដោយក្តីក៏มันលំបាកសម្រាប់ប្រម្អងគឺប្រម្អងមកដើម្បីលោកអ្នកបងប្អូនទាំងអស់គ្នាហើយនៅថ្ងៃនេះខ្ញុំនិយាយអំពីផ្នែកទី3របស់យើងនៅព្រះគម្ពីរម៉ាថាយចំព ুক ទី6ដដាលខ្ញុំអានអំពីខទីអឺខទី5 4រត់ខទី10បាទ ខរទី9និងខរទី10បើខ្ញុំអានកាត់ៗនៅខរទី9អោព្រះបៃតានេះយើងខ្ញុំដែលគង់នៅស្ថានបរមសកអេបាទព្រះអង្គនៃយើងខ្ញុំរងនៃលោកអ្នកបងខ្ញុំគង់នៅស្ថានបរមសកអីគឺយើងបាននិយាយពីគង់នៅស្ថានបរមសកថ្ងៃនេះយើងនិយាយអំពីសោមសំដែងប្រណីមដល់បុរិស័ក្តិរបស់ព្រះអង្គឲ្យមនុស្សលោកស្គាល់សោមហើយប្រហែលសំដែងប្រណីមរបស់បុរិស័ក្តិគឺព្រះអង្គគឺជាព្រះនៃបុរិស័ក្តិ នៅក្នុងព្រះកម្ពីពេត្រុសចំពុកទី1ខទី16បានចែងថាអ្នករាល់គ្នាត្រូវវិសុទ្ធត្បិតព្រះជាអង្គនៃចាស់វិសុទ្ធហេលោកអ្នកបងប្អូនមនុស្សចង់បានវិសុទ្ធប្រអងសពព្រះហឫទ័យចង់ឲ្យលោកអ្នកបងប្អូននៅក្នុងខ្ញុំវិសុទ្ធចឹងគឺថាសុំសំដែងពាក្យអធិដ្ឋានរបស់លោកអ្នកបងប្អូននៅខ្ញុំនៅពេលដែលព្រះយេស៊ូវគ្រីស្ទបង្រៀនសាសរបស់ព្រះអោយអធិដ្ឋានព្រះអង្គសំដែង សុំសំដែងសុំបង្ហាញឲ្យមនុស្សលោកបានឃើញប្រអងសំដែងឲ្យមនុស្សលោកបានឃើញប្រអងឲ្យឃើញមុខទល់នឹងមុខសុំសំដែងសុំងារមកជួបមួយជាមួយនឹងមនុស្សលោកផ្ទល់ប្រអងសុំជួបជាមួយនឹងមនុស្សលោកផ្ទល់ឲ្យសុំឲ្យប្រអងបានធ្វើការអស្ចារ្យជាមួយនឹងមនុស្សលោកផ្ទល់ ប្រងទ្រង់បុរិសុទ្ធហើយព្រះអង្គបានមកជួបលោកអ្នកបងប្អូនហើយអ្នកខ្ញុំគឺប្រងបានសំដែងឲ្យលោកអ្នកបងប្អូនអ្នកខ្ញុំបានឃើញប្រងបានសំដែងឲ្យលោកអ្នកបងប្អូនអ្នកខ្ញុំបានឃើញអំពីកាលដែលអស្ចារ្យដែលទ្រង់បានធ្វើហើយព្រះនាមសូមសំដែងឲ្យយើងបានស្គាល់ព្រះនាមរបស់បុរិសុទ្ធថាព្រះអង្គទゥគមចង់ជួបជាមួយព្រះអង្គព្រះអង្គទゥគមចង់ជួបជាមួយនឹងព្រះអង្គព្រោះព្រះអង្គទ្រង់ជាព្រះរបស់ទゥគមហើយព្រះអង្គទ្រង់បុរិសុទ្ធ ព្រញ្ញាមរបស់ព្រះអង្គគឺជាព្រញ្ញាមដែលបរិសុទ្ធព្រញ្ញាមរបស់ព្រះអង្គគឺជាព្រញ្ញាមដែលលះអអស់ទាំងនាមជាព្រញ្ញាមប្រ omh ម្ចាស់ព្រះយេស៊ូគ្រីស្ទនៅក្នុងព្រះគម្ពីរភីលីពពជពទី2ខតទី10គឺថាព្រញ្ញាមរបស់ព្រះអង្គរាល់ជង្គុំបានលុតចោលបាទលោកអ្នកបងប្អូនបានលុតចោលហើយថ្វាយបង្គំព្រះអង្គនៅទាំងឋានសួគ៌ហើយនឹងនៅលើផែនដីគេថ្វាយបង្គំ ព្រះជាអម្ចាស់គឺជាព្រះនាមរបស់ព្រះអង្គព្រះនាមរបស់ព្រះអង្គគឺជាព្រះនាមដែលមានអតិរិទ្ធអស្ចារមានអំណាចអស្ចារអញ្ចឹងយើងមិនអាចយកព្រះនាមរបស់ព្រះអង្គទៅជេរបន្តិចបន្តួចឬក៏យកព្រះនាមរបស់ព្រះអង្គមកប្រឡោដោយអកសាឥតការនៅទីអស់ទេគឺត្រូវផ្ដាល់តម្លៃផ្ដាល់ការគោរពដល់ព្រះនាមរបស់ព្រះអង្គជាព្រះនាមព្រះយេស៊ូវគ្រីស្ទ ជាព្រានាមដែលអស្ចារ្យហើយព្រានាមរបស់ព្រះអង្គគ្មានអំពើបាបតลอดតែសោះជានាមដែលបរិសុទ្ធហើយមួយទៀតសំឲ្យព្រានាមរបស់ព្រះអង្គហ្នឹងឲ្យមនុស្សលោកបានស្គាល់ព្រះអង្គគឺកន្លែងទៅនឹងគឺលោកអ្នកបងប្អូនគឺព្រះអង្គនៅនៅนครឋានសួគ៌យើងនៅលើផែនដីមនុស្សនៅលើផែនដីគឺព្រះអង្គថាចង់ស្គាល់សំឲ្យមនុស្សនៅលើផែនដីនេះបានស្គាល់ព្រះអង្គ ជាមនុស្សដែលនៅលើផែនដីជាមនុស្សខាងអសច្ចឈាមជាមនុស្សដែលមាននិស្ស័យបាបជាមនុស្សដែលមានបတ်ពិសោធប្រព្រឹត្តអំពើបាបសុំឲ្យពីមុនមកនោះដែលជីវិតលងលក់នៅក្នុងលោកកេនេះយល់ទៅតាមសច្ចឈាមយល់ទៅតាមការតាមការគិតរបស់ខ្លួនជាជាងការគិតរបស់ព្រះអង្គនោះយល់ទៅតាមអ way ដែលជាភិបិសុតរបស់ព្រះអង្គសុំឲ្យគេបានឲ្យបានគេស្គាល់ស្គាល់ផ្លូវរបស់ព្រះអង្គ ស្គាល់របៀបរបស់ព្រះអង្គស្គាល់ប្រណិមដល់អស្ចារ្យរបស់ព្រះអង្គហើយគេស្គាល់ព្រះអង្គសូមឲ្យគេជួបជួបជាមួយនឹងព្រះអង្គជួបជាមួយនឹងព្រះអង្គមានបាត់ពិសោតជាមួយនឹងព្រះអង្គដោយលោកដាវីតក៏បាននិយាយថាក្នុងមួយថ្ងៃនៅក្នុងដំណាក់របស់ព្រះអង្គវាប្រសើរជាង1000ថ្ងៃនៅកន្លែងផ្សេងទៀតខ្ញុំជឿថាបើសិនជាលោកអ្នកបងប្អូនបានជួបជាមួយនឹងព្រះអង្គម្ដង we ប្រសើរជាង1000ដង1000ថ្ងៃនៅក្នុងជីវិតរបស់យើងដែលរស់នៅក្នុងជីវិតដែលឯកោដែលលំបាកដែលតានតឹងដែលដូចជាដូចជាពិតជាវិបាកត្រូវការជំនួយគឺវិបាកនឹងបានទទួលបានជំនួយគឺមានពិសោធន៍ពិសោធន៍អំពីសេចក្តីសឡាញ់របស់បងប្អូនពិសោធន៍អំពីសេចក្តីមេត្តាករណារបស់បងពិសោធន៍អំពីការអត់ទោសពិសោធន៍អំពីការស្ដារឡើងវិញរបស់ព្រះជាម្ចាស់ សម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យមនុស្សលោកហើយឲ្យមនុស្សលោកមានលក្ខណៈដូចព្រះអង្គនៅពេលព្រះអង្គបានបង្កើតលោកអ្នកបងប្អូនហើយខ្ញុំមកទ្រង់បានបង្កើតយើងឲ្យមានលក្ខណៈដូចព្រះអង្គជាងគឺឲ្យមនុស្សលោកបានស្គាល់អំពីរបៀបរបស់ព្រះអង្គផងឲ្យមនុស្សលោកបានមានលក្ខណៈដូចព្រះច្អងម្ចាស់ផងលោកអ្នកបងប្អូនខ្ញុំជឿថាលោកអ្នកបងប្អូនចង់ឲ្យជីវិតរបស់លោកអ្នកបងប្អូនផ្ទាល់បានភ្លក់រសជាតិ បົດពិសោធន៍នៃការស្គាល់ព្រះនាមរបស់ព្រះអង្គស្គាល់ឲ្យមានបົດពិសោធន៍បានជួបជាមួយនឹងព្រះអង្គផ្ទាល់បានឮព្រះសូរសៀងរបស់ព្រះអង្គបានទទួលបានក្នុងការដឹកនាំរបស់ព្រះអង្គហើយទទួលបានក្នុងការបົດពិសោធន៍ដែលព្រះអង្គទ្រង់ធ្វើការអះចារ្យនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនប៉ុន្តែបើសិនជាមិនទាន់បានទទួលបានទៅបົດពិសោធន៍នេះសូមអធិដ្ឋានចង់ស្គាល់ព្រះអង្គផ្ទាល់ នេះជាពីអរិធាននេះចង់ស្គាល់ដោយបັດពិសោធសូមសំដែងព្រានាមដល់បរិស័ទនោះឲ្យទុព្ភមកគន់បានស្គាល់ដែរឲ្យមនុស្សលោកទាំងអស់បានស្គាល់ដែរនេះពេលមនុស្សបានភ្លក់រសជាតិបັດពិសោធនៃជីវិតនៃបរិស័ទរបស់ព្រះអង្គមនុស្សចាប់បានរសក្នុងជីវិតនៃបរិស័ទមនុស្សចាប់បានរសក្នុងជីវិតនៃអត្តសញ្ញាណមនុស្សចាប់បានមានគេឈ្មោះល្អផងដែលស័ក្តិទៅព្រះអង្គជាព្រះទ្រង់តម្ងំផ្លូវគេទន់គេ តាមឲ្យផ្លូវរបស់ព្រះជាម្ចាស់ហើយពេលនោះលោកអ្នកបងប្អូនគេផ្សេងទីនគេនឹងលបីថាព្រះជាអស់ម្ចាស់ពិតជាអស់ចា៎แบบទ្រង់បានតម្រង់ផ្លូវនៃជីវិតរបស់លោកអ្នកបងប្អូននៃអ្នកខ្ញុំសូមឲ្យខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនបន្តិចព្រះបិតាទូបង្គំសូមអស់គុណព្រះអង្គជាព្រានាមរបស់ព្រះអង្គជាព្រានាមដែលលឺអស់ទាំងនាមជាព្រានាមរបស់បរិស័ទសូមឲ្យទូបង្គំទាំងអស់គ្នាបានបោះដោយឫស ដោយព្រះអង្គទ្រង់បរិសុទ្ធយ៉ាងនោះដែរសូមឲ្យមនុស្សនៅជុំវិញទុំបង្គុំគេបានភ្លក់រស់ជាតិអំពីភាពបរិសុទ្ធនៃនគរឋានសួគ៌ឲ្យគេភ្លក់រស់ជាតិព្រះអង្គឲ្យអំពីជីវិតដែលមានជំនួយដែលមកពីឋានសួគ៌ដែលព្រះអង្គបានដំរងផ្លូវគេឲ្យគេមានបົດពិសោធន៍ល្អជាមួយនឹងព្រះអង្គទុំបង្គុំសូមឲ្យប្រាប់មិនសំដែងព្រះនាមដ៏អស្ចារ្យបរិសុទ្ធនេះឲ្យមនុស្សទាំងអស់បានស្គាល់ព្រះនាមព្រះអង្គ អ្នកដែលអបទម័ន squat គេ squat ហើយភ្លុករសជាតិដល់ល្អនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះអង្គមកធានពរលោកអ្នកបងប្អូនទាំងអស់គ្នា